ខ្ញុំចាំមើលតាហាក់នេះចុះឡើងចុះឡើងបានទៅ Leverkusen មិនទាន់បានដឹកនាំលេងបានដូច3ប្រកួតអីបើករដូវកាល បាទបាទ ឆ្លោះគ្នា មូលហេតុគឺ dressing room ហ្នឹងហើយ dressing room Xabi Alonso ក៏ dressing room ហ្នឹងដូចគ្នា ដល់ពេលអញ្ចឹងគ្រូលេងមានអំណាចអីដែលអាចទៅដូច Xabi Alonso កីឡាករខ្លាំងជាងគ្រូ វាវា ហើយទៅយកគាត់មកធ្វើអី នៅនៅអាល្លឺម៉ង់គេមានរូបមន្ត50បូក1 អូ នៅអេសនៅអេស្ប៉ាញតាប៉េរ៉េសជាស្ដេចនៅរៀល តិចតិចតិចលោកអូម៉ាចង់ធ្វើស្ដេចដែរ អេ គាត់ឃើញប៉េរ៉េសធ្វើបានបានសម្រេចហ៎ បែបខ្ញុំខ្ញុំនិយាយពីដើមតាខ្ញុំថាអឺថ្នាក់ដឹកនាំ Man U ហ្នឹងគឺដើរតាមលោកប៉េរ៉េសដែលគាត់ចង់និយាយថា បាទ គាត់យកកីឡាករមកចេញពីគាត់ OK ចេញពីគាត់ប៉ុន្តែឥឡូវនេះវាចេញពីគាត់ហើយវាមិនបានចេញពីគាត់ទៀតគាត់បិទអាបែគាត់ក្បត់ពាក្យសន្យាឲ្យគេណាបើ បាទ ថាតែប៉ុតលោកអាមរិនបើសិនតែពេលហ្នឹងទិញឲ្យគាត់តែមិនបាន target អីឬក៏អីក៏ដោយក៏មិនមានរឿងអីដែរប៉ុន្តែនេះគឺជំទាស់គ្នាគឺមិនបានតែម្ដង បាទ មិនបានតែម្ដងហើយលោកអាមរិនគាត់និយាយថាបើមិនបាន target គាត់ទេគាត់អត់យកណាណាក៏មិនយកដែរព្រោះបើយកគឺអត់បានទេអា target ហ្នឹងតែឥឡូវយកយកលោកដារ៉ុងសិនណាបដអសន្នអត់ទេពួកដឹងចំណិតហើយតែយកបដអសន្នមកហើយប្រើវាបានប្រើសិនទៅចាំប្រើទៀតអាហ្នឹងគឺបាត់ហ្នឹង បងសុំបកទៅលោកតាំងហេកលោកតាំងហេកការចេញពី Leverkusen មិនមែនថ្នាក់ដឹកនាំជាអ្នកដកដំបូងឡើយគឺអ្នកគ្រប់គ្រងណាព្រោះនៅអាល្លឺម៉ង់គេមានរូបមន្ត50បូក1មានន័យថាប្រសិនបើអ្នកគ្រប់គ្រងចង់ឲ្យអ្នកនឹងអត់នៅដឹងតែអត់នៅចង់ឲ្យកីឡាលក់កីឡាករហ្នឹងបើអ្នកគ្រប់គ្រងប្រមូលផ្ដុំគឺមានចំនួនគេត្រូវតែលក់ដោយសារតែលុយមួយចំនួនគឺបានចេញពីអ្នកគ្រប់គ្រងហ្នឹងអញ្ចឹងបានគេប្រើរូបមន្ត50បូក1ហ្នឹងអញ្ចឹងអ្នកគ្រប់គ្រងគឺមានឥទ្ធិពលចង់ស្មើជាមួយនឹងម្ចាស់ក្លឹបហើយប៉ុន្តែនៅអេស្ប៉ាញលោក Xabi Alonso គាត់មានបញ្ហា dressing room នឹងដូចគ្នាក៏ប៉ុន្តែលោក Perez គាត់ជាអ្នក set plan ហ្នឹងទេបាទបើ Man U អ្នកគ្រប់គ្រងក្រុម1958ហ្នឹងបានត្រឹមតែព្រុសទឹកមាត់ទេ បាទ តែសើមសើមទេក៏ប៉ុន្តែគ្មានសិទ្ធបណ្ដេញអ្នកណាបានទាំងអស់ក្រៅពីធ្វើឲ្យសើមធ្វើឲ្យចលាចលដុតកង់ឡានតែប៉ុណ្្នឹងដោយសារតែគាត់មានសមាជិកជាង100,000នាក់តែប៉ុណ្្នឹងទេ បើចេញទេធ្វើអត់ចេញទេព្រោះគេក៏មានអ្នកទប់ដែរ បាទបាទ ពួកក៏គេក៏មានផ្លូវទប់ដែរខាងថ្នាក់ដឹកនាំហ្នឹងគេចេះជួលមនុស្សមកធ្វើជាល្អសើគេតែលើយើងឬស្មើយើងក៏ផលមើលទៅវាវាមិនវិជ្ជអវិជ្ជមានខ្លាំងក៏ដោះដូរអីធ្វើអីក៏មិនចេញដែរហើយតែមួយលុយវល់ពាន់លានក្លឹបមួយចង់ដូរថ្នាក់ដឹកនាំមួយតែដូរអីគេលក់ហ៊ុនណា បាទ លក់ហ៊ុនលក់មិនចេញផងលក់ដាលុតលក់មិនចេញផងលក់ហ៊ុនចេញអាហ្នឹង លក់មិនបើខាង Sir Jim ប្រមូលហ្នឹងអាណាលក់កន្លះហ៊ុនក៏គាត់ទិញយកដែរហ្នឹង បាទត្រូវហើយ ឥឡូវឡើងណាមិនដឹងឡើងដល់ប្រហែលទៀតនេះ គេ30ហ្មងគាត់ដល់30 ដល់30ហ៎លើមុន29.9ណា បាទ ឥឡូវ 33 ទិញបានមួយហ៊ុនទៀតនេះអញ្ចឹងមានថានៅ Man U បងសង្ស័យតែ Sir Jim លេងអាក្បាច់ដូចតែបងមនីតែរងគួរតែចាំបននិយាយនិយាយនិយាយពីហ៊ុនហ្នឹង បាទបាទចាំចាំ ធ្វើឲ្យ Man U ជួបកលយុកម្ចាស់កាន់ហ៊ុនរបស់ Man U ដែលមានប្រមាណណាលក់គាត់ប្រមូលទិញបើបានមើលរឿងហ្វដប់ស្លប់ឡងមួយឆុង ឡងមួយឆុង OK ឡងមួយឆុង មួយថង ឡងមួយថងបាទ បាទអ្នកលេងបានពីហ៊ុនណាគឺស្ថិតនៅលើគាត់គាត់ចង់ឲ្យអាក្រុមហ៊ុនហ្នឹងអាលាយគេគេមិនធ្វើគេមានលក្ខណៈផ្សារភ្ជាប់ណាគេធ្វើបាបសិន បាទ ហើយគេធ្វើក្រុមហ៊ុនលក់ហ៊ុនក្រុមហ៊ុនឡងមួយឆុងទិញយក បាទបងនិយាយតាំងពីគាត់អត់ទាន់ទិញបាន បាទ បាទនិយាយទៅបាទ ឥឡូវឃើញឃើញឡើងរហូតដែរឥឡូវឡើងទៀតនេះបើឡើងទៀតវាសង្ស័យអាចចូលអាចចូលរូបអាប្រមូលគឺគាត់ឲ្យលក់ទាំងអស់គាត់ប្រមូលយកធ្វើម៉េចឲ្យលើខាង Glazer ឲ្យឲ្យវាខ្លាំងជាង Glazer ទៅទៀត បាទ ចុងក្រោយធ្វើឲ្យ Glazer ក្អួតឈាមប្រមូលទិញយកទាំងអស់ហើយចាប់ដើមអភិវឌ្ឍថ្មីវាអាចចូលរូបមន្តអញ្ចឹងដែរពីព្រោះឡើងរហូតហ៊ុនឡើងរហូតមើលចូលដំបូងបានតែ10ជាងហ្នឹង11 12ហ្នឹងឥឡូវតែមួយឆ្នាំឡើងដល់30ជាងហើយ អេចូលមែនទេចូលដំបូងដល់25 25.7បាទ 2ចុចម៉ានទៀតហើយក៏ទិញទៀតចឹងទៅ អាហ្នឹងក្បាច់ប្រមូលហ៊ុនព្រោះអញជួយមែនយូ30ចិត្តហូតធ្លាក់រហូតទុកយូរនៅវ៉ាន់កលក់សើជីមទិញយកអាហ្នឹងក្បាច់ដែលបងធ្លាប់មើលលេងពីហ៊ុនអាហ្នឹងគេប្រើក្បាច់ហ្នឹង តែតែគាត់ប្រើគាត់ប្រើយូរឆ្នាំទៀតទេបងបើមើលទៅអាយុបើមើលអាយុគាត់មិនក ោដៅកោដៅសើជីមអាអាកាក់សេនប្រមូលយកបានកាក់សេនប្រមូលយកតែកោដៅគាត់គឺ Glazer នោះគាត់ធ្វើយ៉ាងម៉េចឲ្យហ៊ុនរបស់គាត់លើ Glazer ឲ្យបាន យើងកុំខ្វល់លោក Sir Jim យើងទៅសើមើលទៅសើជីមានកូនប្រុសអត់បាទព្រោះនេះគេទុកឲ្យកូនគេហើយលោក plan គាត់10ឆ្នាំអីទៀតទៅបាទអត់បាននៅចប់ plan យើងមិនកូនប្រុសកូនស្រីក៏ធ្វើបានបាទតែកូនស្រីមិនចង់ពាក់ព័ន្ធលើកីឡាអញ្ចឹងណាតែ Glazer គាត់ក៏មានអ្វីជាចំណុចល្អរបស់គាត់ដែរណាអ្វីដែរ Glazer គាត់ផ្ដល់អំណាចឲ្យគ្រូបង្វឹកណាគាត់ត្រូវការតែ chairman មួយទេអត់បានបាទគាត់ឲ្យគ្រូនឹងធ្វើមិនក៏បានដូចតាហាក់ទិញទិញទិញអាអាន់តូនីទិញ100 200លានក៏ទិញតាញោទិញផុកបា100លានអត់ខ្វល់អត់ដឹងតែទិញបាទតែដល់ពេលលោក Sir Jim មកអត់ទេ no អត់បានទេគ្រូតែអត់មានអំណាចបាទត្រូវតែមានតែកាត់បាទបាទតាំងពី burger ដល់ថ្នាក់សល់ផ្លែឈើនោះបាទអត់មានអំណាចអត់ទេឥឡូវឲ្យតែគាត់ជួយ support គ្រូមិនមែនបោះឲ្យទៅក្នុងហ្នឹងកីឡាករវល់ប៉ុណ្ណឹងហើយដឹកនាំកាត់បន្ទោសអាហ្នឹងជារឿងមួយដែលមិនសាទរទេប៉ុន្តែបើសិនគាត់គាំទ្រឥឡូវ Jason Wilcox ថា Carrick មកខ្ញុំគាំទ្រខ្ញុំជួយផ្លូវណាក៏ខ្ញុំជួយដែរតែកីឡាករគាត់រើសគ្រូបាច់រើសអញរើសឲ្យបាទ Jason ថាអញរើសឲ្យបាច់រើសទេឲ្យជួយទៅឲ្យជោគជ័យចុះបាទអាហ្នឹងជាងសាទរប៉ុន្តែខ្លាចតែគាត់នេះពីគៀបគេគៀបឲ្យដេញមួយដេញមួយដាក់មួយដេញមួយដាក់មួយអាហ្នឹងវានៅតែហ្នឹង2028 10ដងទៀតក៏អត់ចេញអីដែរទោះ2028ក៏អត់លើកដែរមិនទៅអត់ទេបើពេលនិយាយដល់បានហ៊ុនចូលលក្ខណៈសង្ស័យមែនសង្ស័យទៅបាទកលុកមែនយូរឲ្យធ្លាក់លក់ហ៊ុនកាន់តែថោកបាទប្រមូលយកអត់ទេដល់ពេលចូលដល់ដារុងនិយាយអាកន្លែងហ្នឹងចង់កេះបោឲ្យនឹកឃើញអាកន្លែងហ្នឹងទៀតសង្ស័យទៀតសង្ស័យអាហ្នឹងក្បាច់ដើម្បីទិញហ៊ុនមានគ្រប់វិស័យគ្រប់បែបយ៉ាងហ៊ុនមែនយូមានឡើងណាដាំបារហូតហ្នឹងហើយដូចខ្ញុំអាសានិយាយហ៊ុនខ្ញុំមិនស៊ីជម្រៅប៉ុន្តែដូចមែនយូតែងមួយឆ្នាំម្ដងតែจะមានការប្រកាសលក់ក្លឹបអូខេលក់ក្លឹបណាបាទមួយឆ្នាំម្ដង3000លានឥឡូវឡើងឡើងគេឡើងវ៉ារៀលទៀតណាបាទគេសុំទិញគេកុកអាពេលមុនសើជីមចូលគេកុកទាឡើងដល់បាទ6 6 5 5 6ហ្នឹងប៉ុន្តែដោយសារលោកសេលោកព្រះអង្គម្ចាស់ហ្នឹងគាត់មានបញ្ហាអីអាហ្នឹងរឿងដែលខ្ញុំខ្សែនិយាយច្រើនគាត់មានបញ្ហាផ្ទៃក្នុងគាត់តម្លាក់មកសើជីមវិញការមកធ្លាប់បកព័ត៌មាននឹងម្ដងជំនួយការគាត់ការហ្នឹងណាដើរតែប្រាប់ក្រុមការងារអស់ហើយនៅអារ៉ាប់ថាទិញបានមែនយូហើយពួកគាត់មកមែនទិញបានមែនយូហើយគេគាត់មកជួមែនយូតែទីបំផុតអត់លក់វិញគាត់បាននិយាយថាបញ្ហាផ្ទៃក្នុងមែនយូក្លេកក្លុចពេកបន្ទាប់មកមិនដល់ឆ្នាំនេះមុនលេងជាមួយ Liverpool ប្រកាសលក់ទៀតប្រកាសលក់ហើយមែនយូលេងឈ្នះ Liverpool មួយសឹបហ្នឹងឡើងខ្លាំងហ្មងគាត់កើបលុយអាផ្សារវាហ៊ុនហ្នឹងទៀតអញ្ចឹងបើនិយាយពីទីផ្សារវាហ៊ុនគឺគេនៅតែលេងអាក្បាច់ទីផ្សារវាហ៊ុនរបស់ Glazer តតែហើយក្លឹបហ្នឹងលក់មិនចេញទេលក់មិនចេញព្រោះគាត់ជាអ្នកលេងអាហ្នឹងគាត់លក់មិនលក់ទេ Sir Jim ដែលការដំបង Sir Jim ទិញមែនយូបានបងមិនធ្លាប់និយាយថាទិញអាធំបានទិញអាតូចចិញ្ចឹមអាកាក់សេនយកប្រមូលទាំងអស់ឲ្យតែបានហ៊ុនបាទឥឡូវគឺឡើងដល់30ហ៊ុនជាងវាមិនធម្មតាទេ